ខ្ញុំសូមគោរពសូមថ្វាយនេះជូនបាទក្នុងសង្គមស្រីផ្ទឹមកត់ជំនឿជោគមានជ័យមានស្រីស្រីមែនអត់មែនបាទមែនបារវេជាបន្ទោសyou know
Thank you.